ស្របពេលដែលខួបលើកទី60នៃសន្និសីទកំពូលក្រុងបានឌុងត្រូវគេរៀបចំឡើងស្របជាមួយសន្និសីទកំពូលអាស៊ីអាហ្វ្រិកនៅឥណ្ឌូនេស៊ីការទទួលស្គាល់រដ្ឋប៉ាឡេស្ទីនជារដ្ឋឯករាជ្យក្លាយជាប្រធានបទសំខាន់ក្នុងរបៀបវារៈនៃកិច្ចប្រជុំមុនការបើកកិច្ចប្រជុំកំពូលអាស៊ីអាហ្វ្រិកប្រធានសភាឥណ្ឌូនេស៊ីនិងប្រធានាធិបតីឥណ្ឌូនេស៊ីលោកជូកូវីដូដូបានរំលឹកពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រជាពិសេសការបង្កើតសន្និសីទទីក្រុងបានឌុងឆ្នាំ1955មេដឹកនាំទាំងពីរសង្កត់ធ្ងន់ថាប្រទេសអាស៊ីនិងអាហ្វ្រិកនៅជំពាក់ប៉ាឡេស្ទីននៅបំណុលប្រវត្តិសាស្ត្រមួយដែលមិនអាចកាត់ថ្លៃបានហើយវាគួរតែដល់ពេលហើយដែលប្រទេសទាំងអស់នេះសងបំណុលនេះទៅប៉ាឡេស្ទីនវិញម្សិលមិញនេះដែរប្រធានាធិបតីឥណ្ឌូនេស៊ីលោកវីដូដូបានអំពាវនាវដល់មេដឹកនាំដែលចូលរួមក្នុងវេទិកាកំពូលអាស៊ីអាហ្វ្រិកឲ្យផ្តល់ការគាំទ្រផ្តល់ការទទួលស្គាល់ឯករាជ្យនៃរដ្ឋប៉ាឡេស្ទីននិងជួយប៉ាឡេស្ទីនឲ្យក្លាយជារដ្ឋសមាជិកពេញលេញនៃអង្គការសហប្រជាជាតិដើម្បីធានាថាប្រជាជនប៉ាឡេស្ទីនរួចផុតពីការភ័យខ្លាចនិងការគំរាមកំហែងស្មារតីនិងគោលបំណងនៃសន្និសីទទីក្រុងបានឌុងគឺជាការបញ្ចប់អាណានិគមដើម្បីទទួលបានឯករាជ្យនិងការគោរពបូរណភាពដែនដីអធិបតេយ្យរបស់រដ្ឋទាំងអស់ប៉ុន្តែយ៉ាងណាក៏ដោយគេមើលឃើញថាប៉ាឡេស្ទីននៅតែបន្តស្ថិតក្រោមអាណានិគមប្រភេទថ្មីនិងមិនអាចមានលទ្ធភាពគ្រប់គ្រាន់ប្រកាសខ្លួនជារដ្ឋឯករាជ្យដូចគេដូចឯងឡើយកាលពីថ្មីៗនេះដែរកិច្ចប្រជុំមន្ត្រីជាន់ខ្ពស់អាស៊ីអាហ្វ្រិកបានឯកភាពគ្នាផងដែរថានឹងព្រៀងសេចក្តីថ្លែងការណ៍មួយគាំទ្រឯករាជ្យរបស់រដ្ឋប៉ាឡេស្ទីនហើយសេចក្តីព្រៀងនេះនឹងត្រូវបញ្ជូនដាក់ឲ្យប្រមុខរដ្ឋនិងប្រមុខរដ្ឋាភិបាលនៃរដ្ឋនីមួយៗត្រួតពិនិត្យនិងផ្ដល់ការសម្រេចយល់ព្រមសូមរំលឹកបន្តិចថាប៉ាឡេស្ទីនបានប្រកាសឯករាជ្យជាផ្លូវការនៅក្នុងខែវិច្ឆិកាឆ្នាំ1988ដោយយកតំបន់កាសានិងវេសបែងជាទឹកដីរបស់ខ្លួនប៉ុន្តែប៉ាឡេស្ទីនមិនទាន់ក្លាយជារដ្ឋផ្លូវការទេមកទល់ពេលបច្ចុប្បន្ននេះដោយសារតែមិនមានការទទួលស្គាល់គ្រប់គ្រាន់ពីសំណាក់ប្រទេសសមាជិកអង្គការសហប្រជាជាតិយ៉ាងណាក៏ដោយបញ្ហាឯករាជ្យប៉ាឡេស្ទីននៅក្នុងរយៈពេលចុងក្រោយនេះបានទទួលការចាប់អារម្មណ៍ជាខ្លាំងនិងទទួលបានការគាំទ្រច្រើនពីបណ្ដារដ្ឋមួយចំនួននៅអឺរ៉ុបថែមទៀតហើយអ្វីដែលគួរចាប់អារម្មណ៍ប៉ាឡេស្ទីននេះបានក្លាយជាភាគីនៃលក្ខន្តិកៈទីក្រុងរ៉ូមស្ដីពីតុលាការព្រហ្មទណ្ឌអន្តរជាតិថែមទៀតពីខ្ញុំសាវផនីសាយសារព័ត៌មានថ្មីៗ.com